តោះថ្ងៃនេះយើងមកធ្វើផាក់ឡូវជើងជ្រូកបែបចិនមួយមុខបាទអានេះយើងរសជាតិចិនហ្មងអានេះប្រភេទផាក់ឡូវសេរីមហូបពួកគំតុងពួកសេរី70%នៃចិនគេហូបផាក់ឡូវបែបនេះអត់ហឹលហ្នឹងហើយតែមកប្រភេទទៀតអឺវូហានណាវូហានហេយ៉ាលូលាវប្រើអាហ្នឹងផាក់ឡូវវាហឹលអាហ្នឹងអត់សូវហូបបានទេហ្នឹងដោយតំបន់អញ្ចឹងណាហ្នឹងហើយជាដំបូងយើង យើងរោលជើងជ្រូកមករោលរួមរោលអីឲ្យស្អាតមកហ្នឹងហើយរោលឲ្យស្អាតអស់រួមមកអីមកហើយយើងលាងឲ្យស្អាតកោឲ្យស្អាតឲ្យឡើងសវិញណាយើងលាងឲ្យស្អាតមកហើយបែកកញ្ចក់អ្វីវាចេញមកហើយចាំយើងមកលាយគ្រឿងប៉ាឡូវប៉ាឡូវហើយអានេះដាក់គ្រឿងចិនគ្រឿងឈ្ងុយវាដែលមានអានេះទិញសៀងវាមានអឺស៊ូរ៉ាងវាមានអឺសៀងគួរវាមាន បាចៅគុយព្រីអីដាក់តាមហ្នឹងមកបាចៅគុយព្រីបើជឿអីដាក់អស់ហ្នឹងគ្រឿងបាក់ឡូវហ្នឹងពេលហើយបានយើងអើយហើយហើយចាំយើងថែមអាកាណាចៅកាណាចៅអីហ្នឹងហើយសៀងជីហ្នឹងដាក់អស់មកគ្រឿងបាក់ឡូវដូចចូល2 3 10មុខដែរគ្រឿងវាហ្នឹងហើយយើងខ្ចប់វាស្អាតមកចងឲ្យស្អាតមកបើយើងមិនខ្ចប់ចងវាស្អាតទេវារាយពេញហ្នឹងពិបាកដែរអញ្ចឹងណាពេលយើងផាក់លើទៅវាជាប់សាច់ជាប់អីវាអាក្រក់មើលណាផាក់លើហ្នឹងចង់ឲ្យស្អាតពេលចង់ស្អាតហើយចាំយើងមកដាក់ខ្ទះដាក់ខ្ទះដាក់ខ្លាញ់មកយើងឆាជាមួយនឹងអាជាងឆុងយោអាប្រេងក្អូបប្រេងឈ្ងុយហ្នឹងហើយឆាមកមានតែខ្ទឹមមានខ្ញីមានខ្ទឹមបារាំងឆាវាឲ្យឈ្ងុយឲ្យវាឡើងកន្លាតដូចរបៀបខ្ទឹមបំពងយើងអញ្ចឹងណាយើងឆាវាអញ្ចឹងមកវាឈ្ងុយទាំងប្រេងឈ្ងុយទាំងកាកវាហ្នឹងមកចាំយើងយកមកដាក់ជាមួយនឹងទឹកផាក់ឡូវយើង និយាយពេលហ្នឹងហើយពេលយើងដាក់ទឹកទឹកឆាហ្នឹងឈ្ងុយហើយដាក់ទាំងប្រេងទាំងកាកវាហ្មងទៅទុកដាក់ចូលទឹកផាក់ឡូវយើងមកអាទឹកផាក់ឡូវចាស់យើងហ្នឹងដុសកាកនេះអស់មកហ្នឹងហើយយើងដាក់កញ្ចប់គ្រឿងកញ្ចប់មិញហ្នឹងជាមួយនឹងខ្ទឹមខ្ញីនេះហ្នឹងតមកយើងទៅកូរស្ករទៀតគេថាងសឿពណ៌ក្រហមហ្នឹងហើយកូរស្ករវាវាឡើងក្រហមបាយពោះបាយបាយពោះទៅបានហើយកុំឲ្យអត់តែយកអត់កូរអញ្ចឹងស្ករហ្នឹងផ្អែមបើយើងកូរវាឡើងគេហៅថាបាយពុះវាហើយវាឡើងជើងក្រងហើយវាឡើងពុះហើយស្ករហ្នឹងវាលេងផ្អែមហើយអញ្ចឹងបានតែមានតែមួយពណ៌ឲ្យយើងមានពណ៌តែអត់មានជាតិផ្អែមឲ្យយើងហ្នឹងណាខាងសឿចិនគេហៅខាងសឿហ្នឹងកូរវាស្អាតហើយយើងដាក់ទឹកមកដាក់ទឹកទឹកសយើងហ្នឹងដាក់ទឹកសយើងហ្នឹងមកហ្នឹងដាក់5 1វែកមកហើយចាំយើងហើយបងគ្រឿងមកមានតែម្ហូបអាផាក់ឡូវផាក់ឡូវចិនគឺសំខាន់ផុតគឺឈ្ងុយគ្រឿងចិនហើយនឹងផាក់ឡូវសាច់ហ្នឹងគឺមានជាតិមានជាតិជាតិអីគេជាតិរបៀបជាតិសាច់ហ្នឹងរបៀបជាតិម្សៅស៊ុបម្សៅអីចឹងណាម្សៅស៊ុបឬក៏នេះចឹងអត់ឲ្យប្រៃទេហើយក៏អត់ឲ្យផ្អែមដែរហ្នឹងគាត់តែមានជាតិប្រៃតិចតិចតិចពីក្រោយហ្នឹងហើយដាក់គ្រឿងជាតិជាតិជាតិមកមានចេកមានម្សៅស៊ុបមានអីចឹងអំបិលលួចបន្តិចទៅបានណាទឹកស្អ៊ីវធម្មតាតែហាមហាមផុតអត់ប្រើស្អ៊ីវខាវទេស្អ៊ីវខាវវាអាចពេលដែលយើងផាក់ឡូវហើយត្រជាក់ទៅវាខ្មៅសាច់ណាព្រោះពណ៌ខាងសឿហ្នឹងក្រហមហើយពណ៌ស្ករហ្នឹងក្រហមស្អាតហើយអញ្ចឹងបាច់ប្រើស្អ៊ីវខាវពេលហ្នឹងស្អ៊ីវធម្មតាប្រើបានហ្នឹងហើយសឹងឈរធម្មតាប្រើបាន OK យើងកូរអាហ្នឹងហើយដាក់គ្រឿងសពអស់ហើយយើងដាក់ចូលទឹកផាក់ឡូវយើងដែរមកហ្នឹងហើយហ្នឹងដាក់ចូលអញ្ចឹងមកហើយយើងតាមយើងដាក់ជើងជ្រូកមកជើងជ្រូកយើងជើងជ្រូកដាក់ចូលផ្លឹបមកហើយមកប្រហែលជា1ម៉ោងផុយសាច់ជ្រូកគេមកដូចសាច់គោហ្នឹង1ម៉ោងផុយហ្នឹងគ្របទៅចិត្តមកឆ្នាំងដីហ្នឹងងុំល្អដែរហ្នឹងហើយបាទហើយចាំយើងយកមកពេលវាឆ្អិនហើយប្រហែល1ម៉ោងនេះយើងលើកមកលើកមកកាប់ហាន់ដាក់ចានមកឲ្យជនជនហូបមកដាក់យួរមកញ៉ាំអីហ្នឹងបាទ OK ណាអរគុណច្រើនវីដេអូនេះប៉ុណ្្នឹងហើយហើយកុំភ្លេចជាវទឹកប្រឡាក់សាច់រសជាតិខ្មែររសជាតិហូបខ្មែរហ្នឹងហើយឆាមហូបប្រឡាក់សាច់អីអែមបាទហើយមាន promotion តាមខែហ្នឹងទៀតអស់ហើយអស់ promotion ហើយហ្នឹងហើយមួយយួរ6ដុល្លារ2យួរ12ដុល្លារបាទ free free សេវា25ខែក្រុង OK អរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ។